នៅថ្ងៃទី8ខែកញ្ញានេះគឺជាទិវាអក្សរកម្មជាតិនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតបានបដិញ្ញាចិត្តថារដ្ឋាភិបាលរបស់លោកដែលចាប់កំណើតបានជាង1ឆ្នាំមកនេះនឹងសម្រេចឲ្យបាននូវអត្រាអក្សរកម្ម 91% នៅឆ្នាំ2028នេះបើតាមសារលិខិតរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាចុះថ្ងៃទី28ខែសីហាឆ្នាំ2024ដើម្បីអបអរទិវាអក្សរកម្មជាតិ8កញ្ញាឆ្នាំ2024ទិវាអក្សរកម្មជាតិ8កញ្ញាឆ្នាំ2024ធ្វើឡើងនៅក្រមប្រធានបទអក្សរកម្មជាមូលដ្ឋានគ្រឹះនៃចំណេះដឹងបំណិននិងនវានុវត្តន៍ពិធីប្រពៃផ្លូវការក្រមអធិបតីភាពរបស់លោកហងជួនណារ៉ុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានប្រព្រឹត្តទៅនៅថ្ងៃអាទិត្យនេះនៅខេត្តស្ទឹងត្រែងដោយមានអ្នកចូលរួមប្រមាណ 1,600 នាក់បើតាមក្រសួងអប់រំទិវាអក្សរកម្មជាតិ8កញ្ញាត្រូវបានប្រារព្ធឡើងជារៀងរាល់ឆ្នាំក្នុងគោលបំណងដើម្បីបង្កើនការយល់ដឹងឲ្យបានទូលំទូលាយនៅទូទាំងប្រទេសអំពីសារៈសំខាន់នៃកម្មវិធីអក្សរកម្មនិងការអប់រំកៅប្រព័ន្ធសម្រាប់លើកកម្ពស់សមត្ថភាពរបស់ប្រជាពលរដ្ឋគ្រប់រូបដើម្បីចាប់យកឱកាសការងារនិងលើកស្ទួយកម្រិតជីវភាពរស់នៅរបស់ប្រជាពលរដ្ឋឲ្យកាន់តែប្រសើររីឯសារលិខិតរបស់នាយករដ្ឋមន្ត្រីកម្ពុជាវិញបានលើកឡើងអំពីការអង្កេតសេដ្ឋកិច្ចកម្ពុជានៅឆ្នាំ2021ដែលបង្ហាញថាកម្ពុជាសម្រេចបានអត្រាអក្សរកម្មមនុស្សពេញវ័យចំនួន 84.7% ហើយបានកំណត់គោលដៅសម្រេចឲ្យបាន 91.5% នៅឆ្នាំ2028បើតាមប្រមុខរដ្ឋាភិបាលកម្ពុជាការបដិញ្ញាចិត្តចំពោះការងារអក្សរកម្មមិនត្រឹមតែធានាឲ្យពលរដ្ឋគ្រប់រូបមានសមត្ថភាពអាននិងសរសេរប៉ុណ្ណោះទេប៉ុន្តែថែមទាំងបំពាក់បំពន់នូវជំនាញនិងឱកាសសិក្សាពេញមួយជីវិតដែលចាំបាច់ក្នុងការរស់នៅក្នុងពិភពលោកទំនើបប្រកបដោយបច្ចេកវិទ្យានិងវិទ្យាសាស្ត្រជឿនលឿនសូមបញ្ជាក់ថាថ្ងៃទី8ខែកញ្ញាជាថ្ងៃដែលត្រូវបានប្រកាសជាទិវាអក្សរកម្មអន្តរជាតិដោយអង្គការ UNESCO កាលពីថ្ងៃទី17វិច្ឆិកា1965ទិវានេះត្រូវបានប្រារព្ធឡើងជាលើកដំបូងនៅក្នុងឆ្នាំ1966ក្នុងគោលបំណងផ្សព្វផ្សាយសាធារណៈអំពីសារៈសំខាន់នៃអក្សរភាពទៅដល់សាធារណជនសហគមន៍និងសង្គមនានានៅជុំវិញពិភពលោក។